បងប្អូនដែលចង់ឲ្យរូបភាពនៅក្នុង Facebook បងប្អូនមាន like មានបេះដូងច្រើនបងប្អូនអាចធ្វើតាមវិធីនេះបានអញ្ចឹងដូចរូបភាពមួយនេះគឺឡើងបាន 2K បាទ 2K like អញ្ចឹងសម្រាប់រូបភាពហ្នឹងគឺខ្ញុំដាក់ដល់ 5K OK អញ្ចឹងរបៀបធ្វើហ្នឹងគឺគ្រាន់តែបងប្អូនចូលមកកាន់ profile បងប្អូនហើយបងប្អូនចង់តម្លើងលើរូបភាពមួយណាគឺគ្រាន់តែបងប្អូនចុចពាក្យថា share មកតមកទៀតគឺបងប្អូនចុចពាក្យថា copy link បាទបន្តមកទៀតគឺបងប្អូនទាំងគ្នាចូលមកកាន់ website មួយគឺ khboost.com សម្រាប់ website ហ្នឹងគឺមានគ្រប់សមាកម្មទាំងអស់សម្រាប់បងប្អូនមានតម្រូវការអញ្ចឹងខ្ញុំចូលមកកាន់ពាក្យថា boost បាទ Facebook boost ហ្នឹងមកតមកទៀតគឺបងប្អូនឃើញហើយមានច្រើនណាស់មានទាំង follow មានទាំង monetize video view អញ្ចឹងយក FB post reaction ហ្នឹងមកនៅក្នុងហ្នឹងមានទាំងបេះដូងមាន reaction ជាច្រើនអញ្ចឹងយើងយក like បងប្អូនគ្នាបាទកន្លែងហ្នឹងយើង paste link ដែលយើងបានធ្វើការ copy មិញហ្នឹងហើយ quantity ហ្នឹងយើងដាក់ប្រហែលបាទខ្ញុំដាក់ 5K អញ្ចឹងអស់ដល់1ដុល្លារផងបាទអញ្ចឹងគឺធូរថ្លៃមែនតើហើយចុច buy now ទៅបាទតែប៉ុណ្ណឹងគឺយើងបានធ្វើការ order រួចរាល់ហើយអញ្ចឹងតើតើនឹងការដាក់ប្រាក់អីក៏ងាយស្រួលដែរបាទគ្រាន់តែបងប្អូនចុចពាក្យអឺចុចឡើងត្រេត្រេនេះបាទចុចត្រេត្រេហ្នឹងតបមកគឺបងប្អូនចុចសញ្ញាបូកនេះបាទចុចសញ្ញាបូកមកហើយតបមកកន្លែងដាក់ប្រាក់នេះបងប្អូនចុចមកបងប្អូនចង់ដាក់មែនដាក់5ដុល្លារអញ្ចឹងទៅមិនហើយបងប្រាក់ទៅគឺជាការស្រេចបងបងប្អូនអរគ្នាងាយងាយទេបាទ។